Sau màn nhạc cổ rộp nâng chú bếp xua bục mạng bằng bốn, nâng bà dù mệt đa nhóm tâm nàn bà rộn, nâng chung đăng xinh xinh tâm mệt đa nhóm cùng YouTube kỳ tìm mệt rầy. Chắc khả nạp bình đi phong đai nâng khi ông mệt nà tà bọt bà rộn thầm mây mũi đa mệt chung năng chương thà mô tà nạp hiệp chết khám ái. Cần đó là hạt mệt Campuchia đồng bồn kế tư tụ bàn mệt đài mệt. Cảm mệt sản đài rộp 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 mệt nâng dụ tập hoàn mệt toàn bà tú bàn rộp sập rộp. Chắc cần đó là hạt mệt chăm mệt chạm mệt đời sẽ cầm một hiệp công chặt mình Campuchia đã hào thà xí mạng cho những ông ca EPOPO rồi bỏ bởi tế bởi xích đại mình chung mô mà gà vá bán tư tùa mẹ đại mì ca nghe bì ông ca sọ bỏ sọ thua sạch bây ngay bởi tế ông lế cha PDSA nếp bà tam ca bánh chạy rồi bỏ lộ hình rồi tên á ប្រតិភូរីរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកស៊ីម៉ាក់លោកក៏បានបន្តថាកណ្ដុលម៉ាកាវ៉ាចាមានស្នាដៃរករកឃើញគ្រាប់មីនចំនួន36គ្រាប់និងគ្រាប់យុទ្ធភ័ណ្ឌមិនទាន់ផ្ទុះចំនួន21គ្រាប់នៅក្នុងប្រតិបត្តិការបោះសម្អាតមីននៅទិសដៅខេត្តសៀមរាបនិងខេត្តព្រះវិហារមេដាយមាសនេះបានធ្លាក់មកលើកណ្ដុលហិតមីន មកកាវ៉ាជាលើកដំបូងគេដែលមេដៃនេះចាប់ផ្ដល់ឲ្យសັດដែលលះបង់ដើម្បីភារកិច្ចសូមជម្រាបផងដែរថាកម្ពុជាមិនមែនត្រឹមត្រូវតែល្បីល្បាញនៅក្នុងការប្រើប្រាស់សັດកណ្ដុលសម្រាប់វិស័យដោះមីនទេសាសនាចាគឺជាឆ្កែហាត់មីនក៏កម្ពុជាចាជាប្រទេសឈានមុខគេលើពិភពលោកផងដែរ ចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនពាក់ព័ន្ធជាមួយនឹងមោទនភាពជាតិខ្មែរចាដែលកណ្ដុលហាត់មីនកម្ពុជាដំបូងគេទទួលបានមេដាយមាសក្រោយមានស្នាដៃរករកគ្រាប់មីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះបានរាប់សិបគ្រាប់ចាសម្រាប់អត្ថបទនេះក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានសម្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ សូមប្រិយមិត្តជួយចុចសាប់ស្ក្រាបនិងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃពីឆានែលនឹងខ្ញុំផងដែរចាសូមអរគុណសូមគោរពលា